ឲ្យតែមកដល់ខាងគិរីរម្យខ្ញុំដឹងថាបងប្អូនទាំងអស់គ្នាពិតជាមិនភ្លេចទេជាមួយនឹងការទិញមាន់អាំងទាអាំងត្រីដុតអំបិលជាមួយនឹងកែបោកនិយាយទៅប្រហុកស្អីស្អីគ្រប់មុខទាំងអស់មាននៅខាងគេហៅថាមុនយើងឡើងទៅហ្នឹងគឺកន្លែងលក់ជាច្រើនមានបន្តបន្តគ្នាតែជាជំរឿរបស់បងប្អូនមិនដឹងថាបងប្អូនត្រូវទៅទិញនៅកន្លែងណាហាងកន្លែងណាតូបកន្លែងណាដែលបងប្អូនញ៉ាំទៅឲ្យឆ្ងាញ់សម្រាប់នាងខ្ញុំនាងខ្ញុំមានមួយរបស់នាងខ្ញុំហ្នឹងគឺបងស្រីមុំគេហៅបងស្រីមុំ169បងស្រីនិយាយទៅបកកែហៅមួយតាក់មួយគាត់ហ្នឹងនិយាយទៅទៅតាក់មួយចេះតែនឹកឃើញហ្មងចាំនិយាយចេះគាត់បកកែដល់ពេលតែអ៊ំម៉ាថាឃើញឡានអីទៅនាងខ្ញុំឃើញគាត់ហៅបានហៅបានជាងគេមិនដឹងថាគាត់ហ្នឹងមានមុនស្នេហ៍ឬក៏មានពាក្យពាក្យកសັບនិយាយឬក៏តាក់ទាញមិនទេនាងខ្ញុំឃើញគាត់ហៅមួយបានហៅមួយបានហ្មងណាហើយពេលខ្លះបើសិនជាគ្រាន់តែហៅមួយបានបើរសជាតិម្ហូបមិនឆ្ងាញ់ក៏គេមិនដឹងថាមកទិញគាត់មិនទេអាចថាទិញថ្ងៃហ្នឹងថ្ងៃក្រោយទេតែកុំហៅឲ្យសោះតែហ៊ានហៅទេក៏អត់ចូលតែម្ដងបើម្ហូបមិនឆ្ងាញ់ប៉ុន្តែសម្រាប់បងស្រីមុំ169ហ្នឹងណាពេលដែលនាងខ្ញុំមកទិញម្ហូបគាត់ម្ដងខ្ញុំញ៉ាំទៅឆ្ងាញ់ឆ្ងាញ់គ្រប់មុខបើថាសាច់គឺសាច់អាំងឆ្អិនហើយរសជាតិគឺល្មមប្រៃឡមឡមល្មមអត់ប្រៃពេកអត់ផ្អែមពេកអត់សាពេកគឺរសជាតិដាក់មួយបាយជាមួយនឹងគេហៅថាអំពិលខ្ចីបុកគាត់ណាពេលដែលដាក់ទៅគឺចាប់ជាតិគ្នាតែម្ដងហើយគាត់មានតែទឹកត្រីកោះកុងមួយមាន់មួយអីហ្នឹងតែពេលដែលគាត់មកទិញបងប្អូនទាំងអស់គ្នាមកទិញបាយហ្នឹងគាត់តែងតែមាន promotion ទេមិនមែន promotion ស្អីណាមុនចូលឆ្នាំ promotion អីទេគឺ promotion ឲ្យតែថាមកទិញមាន់មួយតម្លៃ30000រៀលហើយបើសិនជាមកទិញមាន់30000ហ្នឹងគឺមាន promotion ថែមបាយ3ប្រអប់ជាមួយនឹង7បុកមួយប្រអប់ភ្លាមភ្លាមតែម្ដងអត់មានចាំយូរចាំស្អែកទេអញ្ចឹងបើសិនជាបងប្អូនមកទិញកន្លែងគាត់អាចមកកន្លែងបងស្រីមុំហើយដល់ពេលឃើញគ្រឿងក្នុងដូចជាថ្លើមកោះអាំងមកចកាមកនិយាយបដើលុកបដើមិនបាច់ថាអីសួរតម្លៃម៉ានមិនម៉ានទេដាក់ចូលមាត់ហើយលើកដៃលើកជើងព្រោះដឹងថាអាគ្រឿងក្នុងហ្នឹងបងនៅ free ឲ្យភ្លក់ផងនិយាយផងដាក់មកមកភ្លក់ទៅហើយបងស្រីគាត់ក៏បានរៀបរាប់ថាអានេះចេះនេះចុះសួរគាត់បងលក់ដាច់ទេគាត់ថាលក់ដាច់ប៉ុនទៀនខ្ញុំលក់ដាច់ហ่าអញ្ចឹងទៅគ្រប់គ្នាទាំងអស់បងប្អូនទាំងអស់គ្នាឲ្យបានទៅឡើងទៅគេហៅថាគិរីរម្យម្ដងផ្លងអត់ចោលទេជាមួយនឹងគេហៅថាមាន់អាំងទីអាំងត្រីដុតអំបិលត្រីដែងប្រហុកដុតអីហ្នឹងអូយនិយាយចាប់ចិត្តបងប្អូនសម័យមើលក្រាកតេលមួយក្រុមដើមឈើខ្យល់តែសៀកសៀកហើយអ្នកណាមិនស្គាល់ថាគិរីរម្យមានគេហៅថាបរិយាកាសល្អដើមឈើជុំវិញនឹងតែម្ដងហើយខ្យល់និយាយមកស្រឡះមកនេះខ្ញុំនិយាយរួមទៅមួយរយៈចុងក្រោយហ្នឹងគឺប្រហែលឆ្នាំនេះអត់បានមកគិរីរម្យសោះប៉ុន្តែលើកនេះគឺចង់មកគិរីរម្យម្ដងអញ្ចឹងបើសិនជាបងប្អូននឹកឃើញថាចង់មកគិរីរម្យកុំភ្លេចមាន់ដុតនៅគេហៅថាតាមផ្លូវមុនឡើងទៅជើងភ្នំគិរីរម្យនោះមាន់ដុតគេលក់នៅលើផ្លូវនឹងស្រាប់ស្រាប់អាចមកខាងបងស្រីមុំ169បានហើយក៏អរគុណចំពោះការតាមដានទស្សនាក្នុង page មារ៉ា Take Away Food អរគុណ bye bye.